ជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទថ្ងៃនេះសូមអានជូននៅសំណួរចម្លើយវប្បធម៌ទូទៅប្រឡងជ្រើសរើសគ្រូបរិញ្ញាបត្របូក1ទៅដល់អ្នកទាំងអស់គ្នាដើម្បីជាការស្ដាប់ជាការកំសាន្តយកចំណេះដឹងនៅតាមរយៈប្រព័ន្ធផ្សព្វផ្សាយ YouTube នេះហើយបើសិនជាមានកំហុសខុសឆ្គងត្រង់ចំណុចណាមួយនោះសូមមេត្តាអ្នកស្ដាប់ទាំងឡាយមេត្តាខន្តីអភ័យទោសផងដែលកម្រងសំណួរនេះត្រូវបានរៀបរៀងដោយអ្នកគ្រូអោមនីចន្ទ្រាបាទខ្ញុំអត់ដឹងថាអ្នកគ្រូបង្រៀននៅសាលាណាទេប៉ុន្តែខ្ញុំសូមអរគុណអ្នកគ្រូដែលបានជួយចងក្រងរៀបចំនៅមេរៀនមួយនេះហើយបង្ហោះតាម Facebook ដោយសារខ្ញុំបានមកពីគេពីឯងណាទេតែខ្ញុំឃើញកម្រងសំណួរនេះគឺល្អអញ្ចឹងខ្ញុំក៏ចង់អានចែករំលែកទៅដល់អ្នកទាំងអស់គ្នាហើយក៏សម្រាប់ខ្លួនឯងផងដែរពួកខ្ញុំក៏ស្រឡាញ់ពេញចិត្តផ្នែកគ្រូបង្រៀននេះដូចគ្នាអញ្ចឹងចាប់តាមតែម្ដងបាទវិញ្ញាសញ្ញាបត្រសន្តោសវិញ្ញាសានេះគឺសម័យប្រឡងថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2001រៀងយូរដែរគ្នាយើងបាទវិញ្ញាសាវប្បធម៌ទូទៅរយៈពេល1ម៉ោង30នាទីដកស្រង់ដោយអមនីចន្ទ្រាសំណួរ1ហេតុអ្វីបានជាអ្នកចង់ធ្វើជាគ្រូបង្រៀនព្រោះអ្វី2កតើអ្នកត្រូវធ្វើអ្វីខ្លះដើម្បីបង្ហាញថាអ្នកស្រឡាញ់មនុស្សដទៃដូចស្រឡាញ់ខ្លួនឯងខការយោគយល់ការសន្តោសប្រោះប្រណីរវាងមនុស្សនិងមនុស្សបានផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់សង្គមជាតិ3ប្រទេសជាតិមួយអភិវឌ្ឍទៅបានអាស្រ័យដោយធនធានមនុស្សចូលបកស្រាយបំភ្លឺឲ្យបានក្បោះក្បាយបាទនេះគឺជាសំណួរទាំង3នៃវិញ្ញាសាបាទវប្បធម៌ទូទៅអញ្ចឹងចម្លើយចំណ ্লাই ទី1មូលហេតុដែលខ្ញុំចង់ធ្វើជាគ្រូបង្រៀនគឺចង់ឲ្យយុវជនជាអ្នកបន្តវេនពីមនុស្សចាស់ធ្វើការអភិវឌ្ឍខ្លួនដើម្បីក្លាយជាពលរដ្ឋល្អដែលមានប្រយោជន៍ជាទីសង្ឃឹមនិងជាសសរទ្រូងប្រទេសជាតិចំណុចទី2អប់រំឲ្យមានចំណេះដឹងទូលំទូលាយចំណុចទី3អប់រំឲ្យមានសីលធម៌និងគុណធម៌ល្អទី4អប់រំឲ្យមានលក្ខណៈវិជ្ជាសាស្ត្រនិងបច្ចេកទេសជឿនលឿនទី5អប់រំឲ្យមានការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យបាទទីប៉ុន្មានហើយទី6អប់រំឲ្យមានសុខភាពមាំមួនទី7អប់រំឲ្យមានមនសិការខ្ពស់ចំពោះប្រទេសជាតិទី8អប់រំឲ្យមានសាមគ្គីភាពល្អទី9អប់រំឲ្យមានល្បិចនិងវិធីសាស្ត្រសម្រាប់ផ្ដល់ចំណេះដឹងនិងអប់រំដល់មនុស្សចំនួនក្រោយក្លាយជាពលរដ្ឋល្អពិតប្រាកដហើយចំណុចបន្ទាប់ទៀតនោះគឺអប់រំឲ្យយល់ដឹងពីបរិស្ថានល្អហើយខិតខំស្រាវជ្រាវចំពោះចំណេះដឹងថ្មីថ្មីនិងផ្ដល់បទពិសោធន៍ល្អល្អទៅដល់អ្នកបន្តវេនចំណុចបន្ទាប់ចេះស្វ័យអភិវឌ្ឍខ្លួនឥតឈប់ឈរបាទហើយម្យ៉ាងទៀតគ្រូបង្រៀនជាអ្នកដឹកនាំខាងសតិបញ្ញាមនុស្សជាអ្នកកសាងបញ្ញារបស់សង្គមជាតិគ្រូល្អនាំឲ្យយុវជនល្អនាំឲ្យប្រទេសជាតិមានការអភិវឌ្ឍថ្លៃថ្នូរនិងរុងរឿងជាអ្នកកសាងធនធានមនុស្សសម្រាប់អភិវឌ្ឍប្រទេសហើយក៏ជាអ្នកបង្ហាញនៅផ្លូវឆ្ពោះទៅរកសន្តិសុខសេចក្តីថ្លៃថ្នូរនិងសុភមង្គលហើយជាវិស្វករខាងសតិបញ្ញារបស់ជាតិជាអ្នកកសាងគុណធម៌និងគុណភាពរបស់មនុស្សក្នុងសង្គម
ជាគ្រូពេទ្យបំបត្តិរោគល្ងង់ខ្លៅលើភពផែនដីជាអ្នកសង្គ្រោះរបស់មនុស្សយើងបាទនេះគឺជាចំណុចដែលគ្រូបង្រៀនគឺជាអ្វីបាទសំណួរទី2ក៏ដើម្បីបង្ហាញថាយើងស្រឡាញ់មនុស្សដទៃដូចស្រឡាញ់ខ្លួនយើងនោះទី1គោរពសិទ្ធិប្រជាធិបតេយ្យទី2ការពារសេចក្តីថ្លៃថ្នូររបស់មនុស្សទី4ប្រកាន់ព្រំវិហារធម៌ទី4អបរំណែនាំអ្នកដទៃឲ្យដើរផ្លូវល្អខការយោគយល់ការសន្តោសប្រោះប្រណីរវាងមនុស្សនិងមនុស្សបានផ្ដល់ប្រយោជន៍ដល់សង្គមជាតិដូចជាទី1សុខសวัสดิភាពផ្ទាល់ខ្លួនសង្គមនិងមានសាមគ្គីភាពល្អចំណុចបន្ទាប់ទី2សេចក្តីថ្លៃថ្នូរកិត្តិយសខ្ពង់ខ្ពស់ឧត្តមឧត្តមទី3ពលរដ្ឋល្អក្នុងសង្គមប្រជាធិបតេយ្យទី4សង្គមមានការអភិវឌ្ឍសំណួរទី3ប្រទេសជាតិមួយអភិវឌ្ឍទៅបានអាស្រ័យដោយធនធានមនុស្សធនធានមនុស្សជាប្រភពធម្មពលមនុស្សដ៏សំខាន់ក្នុងកិច្ចអភិវឌ្ឍប្រទេសជាតិបកស្រាយគំនិតប្រធានទាមទារនៅគំនិត4យ៉ាងគឺការបណ្ដុះបណ្ដាលនៅបញ្ញាស្មារតីតាក់ទងទៅនឹងការត្រិះរិះពិចារណាចេះថ្លឹងថ្លែងវែកញែកបណ្ដាចំណេះវិជ្ជានានាគួបផ្សំសិលធម៌គុណធម៌សង្គមពលគឺមានទំនាក់ទំនងយ៉ាងជិតស្និទ្ធទៅនឹងប្រព័ន្ធខួរក្បាលចំណេះដឹងទូលាយបច្ចេកទេសវិទ្យាសាស្ត្រទំនើបមានចំណេះធ្វើនិងបទពិសោធន៍សិក្សាស្រាវជ្រាវគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យមនសិការជាតិសាមគ្គីល្អគតិយុត្តិធម៌រហ័សរហួនឆ្លៀសវៃការបណ្ដុះបណ្ដាលនៅផ្លូវចិត្តគំនិតឆន្ទៈមុះមុតប្រយុទ្ធយ៉ាងអង់អាចក្នុងកិច្ចការអភិវឌ្ឍប្រទេសជាតិទប់ទល់នឹងសកម្មភាពអសកម្មស្ដែងចេញជាស្មារតីសាមគ្គីជាតិអហិង្សាបង្កើតនូវការស្រឡាញ់ថែរក្សាការពារនូវអត្តសញ្ញាណជាតិដែលជាព្រលឹងរបស់ជាតិមាតុភូមិស្នាដៃដែលជាទេពកោសលរបស់គុសំទោសរបស់បុគ្គលគ្រប់រូបគឺជាកោសិការបស់សង្គមបុគ្គលម្នាក់ម្នាក់ត្រូវតែធ្វើអ្វីដែលជាគុណប្រយោជន៍ដល់សង្គមនិងខ្លួនឯងរស់មិនទំនន់ផែនដីមិនប្រកាន់វណ្ណៈឋានៈពណ៌សម្បុរនិន្នាការនយោបាយជំនឿសាសនាស្ថាបនិកដ៏សកម្មក្នុងការកសាងនូវប្រវត្តិសាស្ត្ររបស់សង្គមជាតិចំណិតចុងក្រោយអប់រំនិងបណ្ដុះបណ្ដាលលើកាយសម្បទាសុខភាពអនាម័យបុគ្គលគ្រប់រូបត្រូវប្រកាន់ខ្ជាប់នូវទស្សនៈហូបស្អាតផឹកស្អាតរស់នៅស្អាតនាំឲ្យទទួលបាននូវសុខភាពមាំមួនកម្លាំងខ្លាំងក្លាប្រាជ្ញាឆ្លៀសវៃនាំឲ្យអភិវឌ្ឍប្រទេសជាតិបានជឿនលឿនសេចក្តីសន្និដ្ឋានរួមសេចក្តីមកចំណុចសំខាន់សំខាន់ដោយបានពោលខាងលើគឺជាប្រភពដើមជំរុញដល់ការអភិវឌ្ឍធនធានមនុស្សឈានឆ្ពោះទៅដល់ការអភិវឌ្ឍប្រទេសជាតិដែលពុំអាចខ្វះចំណុចណាមួយបានឡើយបាទការអាននៅវិញ្ញាសាខាងលើនេះក៏សូមសន្មតបញ្ចប់ត្រឹមតែប៉ុណ្ណេះខ្ញុំបាទវិបុលអរគុណច្រើនសម្រាប់ការតាមដានស្ដាប់តាមពីតាមរហូតដល់ចប់ហើយបើសិនជាមានចំណុចណាខ្វះខាតឬលួចខុសត្រង់ចំណុចណាមួយសូមមេត្តាអ្នកស្ដាប់ទាំងសូមបណ្ដាអ្នកស្ដាប់ទាំងឡាយមេត្តាខន្តីនិងអភ័យទោសដល់ខ្ញុំបាទផងបាទសូមអរគុណច្រើននិងសូមជម្រាបលា